بسم الله الرحمن الرحيم السلام عليكم ورحمة الله تعالى وبركاته ពុំ اسلام តកអស់ជាទីស្រឡាញ់ الله سبحانه وتعالى បានរំលឹកអំពីប្រការមួយចំនួន ដើម្បី ឲ្យ អ្នក ដែល ធ្វើ ការ បរិច្ចាគ ទ្រព្យ សម្បត្តិ របស់ ខ្លួន កុំ ឲ្យ បំផ្លាញ ផល បុណ្យ ដែល ទទួល បាន មាន ន័យ ថា ទង្វើ ខ្លះ សម្រាប់ អ្នក ដែល មាន ទ្រព្យ សម្បត្តិ ដើម្បី បរិច្ចាគ ក្នុង បុព្វហេតុ របស់ អល់ឡោះ ប៉ុន្តែ វា បែរ ទៅ ជា ប្រព្រឹត្ត នៅ ទង្វើ មួយ ចំនួន ដែល នាំ ឲ្យ កុសល ដែល គាត់ ប្រឹង ប្រែង ចង់ បាន នោះ វា បែរ ទៅ ជា មិន បាន ទទួល ពី អល់ឡោះ ស៊ុបហាន តាឡា ទៅ វិញ អល់ឡោះ ទ្រង់ បាន បញ្ជាក់ នៅ ក្នុង សូរ អល់ បាការ៉ា អ'ឧស បិល্লাহ មីន អ-ស-សៃតានির រ៉ាជីម يا ايها الذين امنوا لا تبطلوا صدقاتكم بالمن والاذى មាន ន័យ ថា ឲ្យ បណ្ដា អ្នក ដែល មាន ជំនឿ ទាំង ឡាយ ចូល ពួក អ្នក កុំ បំផ្លាញ ផល នៃ ការ សដកា ការ បរិច្ចាគ ទាន របស់ ពួក អ្នក ឲ្យ សោះ តាម រយៈ ការ រំលឹក គុណ ហើយ នឹង ការ ធ្វើ បុក ទុក មនីញ ដល់ អ្នក ដែល ខ្លួន បរិច្ចាគ ឲ្យ ឬក៏ការ បញ្ជូន ចិត្ត អញ្ចឹង ពី ចំណុច នេះ ដល់ អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ ថា វា នាំ ឲ្យ បំផ្លាញ កុសល ផល បុណ្យ ដែល ខ្លួន បាន ធ្វើ តាម រយៈ ការ បរិច្ចាគ អល់ឡោះ បាន ប្រៀប ធៀប ថា កល្លាذي يُنْفِقُ مَالَهُ رِئَاءَ النَّاسِ وَلَا يُؤْمِنُ بِاللَّهِ وَالْيَوْمِ الْآخِرِ បុគ្គល ដែល ធ្វើ ដូច្នេះ គឺ ប្រៀប បាន ដូច ជា បុគ្គល ដែល បរិច្ចាគ ទ្រព្យ សម្បត្តិ របស់ ខ្លួន ប៉ុន្តែ ក្នុង បំណង ចង់ ឲ្យ មនុស្ស ឃើញ ចង់ ឲ្យ មនុស្ស លឺ ហើយ គ្មាន ជំនឿ នឹង អល់ឡោះ ស៊ុបហាន តាឡា ហើយ នឹង មិន មាន ជំនឿ នៅ ថ្ងៃ បរលោក អញ្ចឹង រូប ភាព នេះ គឺ ជា រូប ភាព នៃ ការ បំផ្លាញ ផល កុសល តាម រយៈ ការ ធ្វើ ការ បរិច្ចាគ របស់ ខ្លួន អល់ឡោះ ក៏ ប្រៀប ធៀប ទៀត ផង ថា فَمَثَلُهُ كَمَثَلِ صَفْوَانٍ عَلَيْهِ تُرَابٌ فَأَصَابَهُ وَابِلٌ فَتَرَكَهُ صَلْدًا អល់ឡោះ ថា ការ ប្រដូច បុគ្គល ប្រភេទ នេះ មាន ន័យ ថា ម្នាក់ បរិច្ចាគ ប៉ុន្តែ ភ្ជាប់ ទៅ ជាមួយ នឹង ការ បរិច្ចាគ របស់ ខ្លួន នឹង រំលឹក គុណ ឬ ក៏ ការ បញ្ជូន ចិត្ត ដល់ អ្នក ដែល ទទួល ទាន ពី ខ្លួន ប្រៀប បាន ដូច ជា ដុំ ថ្ម មួយ ដុំ ដែល ដុំ ថ្ម នេះ គឺ រលោង ក៏ ប៉ុន្តែ វា មាន ដី នឹង ក៏ ធូលី នឹង ជាប់ លើ ដុំ ថ្ម លើ អា ភាព រលោង នៃ ដុំ ថ្ម នឹង ខ្លះ ខ្លះ ទន្ទឹម នឹង ហ្វាអាសរ បិហ៊ូ វ៉ា បិលុន ភ្លៀង មេ ឬ ក៏ ភ្លៀង យ៉ាង ខ្លាំង ក៏ ធ្លាក់ មក ហើយ ក៏ គេ ថា បោស សម្អាត អា ថ្ម ដែល ជាប់ ដី ឬ ក៏ ធូលី ដែល ជាប់ លើ ថ្ម នេះ ក៏ ស្អាត រលោង មាន ន័យ ថា ថ្ម នឹង នៅ តែ រលោង ដដែល អត់ មាន ជាប់ អី ទាំង អស់ ហ្វាតារកាហ៊ូ សលដា មាន ន័យ ដល់ ពេល ភ្លៀង ធ្លាក់ មក អញ្ចឹង ក៏ ថ្ម នឹង ភ្លៀង នឹង វា បោស អា ធូលី អស់ ទៅ នៅ សល់ ថ្ម ដដែល អត់ មាន ជាប់ អី ទាំង អស់ នេះ គឺ ជា ការ ប្រៀប ធៀប របស់ អល់ឡោះ ស៊ុបហាន តាឡា ជា ម្ចាស់ ដើម្បី ឲ្យ អ្នក ដែល ធ្វើ ការ បរិច្ចាគ នឹង យល់ មាន ន័យ ថា ពេល ដែល ខ្លួន បរិច្ចាគ ផល បុណ្យ របស់ ខ្លួន នឹង បាន ហើយ ប្រៀប បាន ដូច ជា ធូលី ដែល ទៅ ជាប់ ទៅ លើ ដុំ ថ្ម ដែល រលោង នឹង ប៉ុន្តែ តាម រយៈ ទង្វើ រំលឹក គុណ ឬ ក៏ ការ បញ្ជូន ចិត្ត ដល់ អ្នក ដែល ខ្លួន បរិច្ចាគ ឲ្យ នោះ គឺ វា ទៅ បាត់ អស់ រលីង នៅ ផល កុសល មាន ន័យ ថា វា នៅ តែ ធាតុ ដើម របស់ វា គឺ ថ្ម នៅ តែ ថ្ម ដដែល អត់ មាន បាន កុសល ផល បុណ្យ អី ទាំង អស់ អញ្ចឹង នេះ គឺ ជា អ្វី ដែល អល់ឡោះ ហ៊ូសាន ជា ម្ចាស់
បានប្រដូចបានប្រៀបធៀបដើម្បីឲ្យអូមាត់របស់លោកគិតពិចារណាថាតើខ្លួនលះបង់អ្វីៗដើម្បីបានប្រយោជន៍ពីអល់ឡោះជាម្ចាស់ហើយហើយបែរទៅជាបំផ្លាញនៅខ្លួនឯងចឹងចំណុចនេះជាចំណុចដែលត្រូវមានការប្រុងប្រយ័ត្នបើយើងធ្វើដោយស្មោះចំពោះអល់ឡោះហ៊ូស៊ុបហានអល់ជាម្ចាស់កុំរំលឹកគុណឬក៏កុំបញ្ឈឺចិត្តអ្នកដែលខ្លួនបរិច្ចាគទៅឲ្យអល់ឡោះបានបន្តទៀតថាឡាយកឌីរូណាអាឡាឆៃអ៊ីមមីមកាសាប៊ូអ្នកដែលបរិច្ចាគនោះពេលដែលជួបស្ថានភាពបែបនេះគឺពួកគេគ្មានលទ្ធភាពដើម្បីទទួលបាននៅអ្វីដែលពួកគេបានប្រឹងប្រែងលះបង់ដើម្បីទាញយកកុសលផលបុណ្យពីអល់ឡោះជាម្ចាស់គឺអត់បានទេអត់បានទេវ៉ាឡាហ៊ូឡាយះឌីលកោមលកាហ្វីរីនហើអល់ឡោះជាម្ចាស់ទ្រង់ក៏មិនចង្អុលបង្ហាញចំពោះក្រុមដែលប្រឆាំងនឹងអល់ឡោះហ៊ូស៊ុបហានរ៉ាជាម្ចាស់ដែរអញ្ចឹងនេះគឺជាបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បានរំលឹកសម្រាប់អ្នកដែលធ្វើទានកុសលហើយបែរទៅជាមិនទទួលបានកុសលផលបុណ្យតាមរយៈការធ្វើទានរបស់ខ្លួនដោយសារតែការប្រព្រឹត្តខុសនៅអ្វីដែលជាបទបញ្ជាហាមរបស់អល់ឡោះជាម្ចាស់គឺមិនត្រូវរំលឹកគុណនិងមិនឈឺចិត្តចំពោះអ្នកដែលខ្លួនធ្វើទានជាមួយនោះទេអល់ឡោះហ៊ូស៊ុបជាម្ចាស់ក៏បានរំលឹកប្រាប់ប្រជាពលរដ្ឋរបស់មហាម៉ាត់ចេះដែលជាបម្រើរបស់ទ្រង់ទាំងអស់ផងដែរអំពីការឧទាហរណ៍មួយដែលទ្រង់បានលើកឧទាហរណ៍មួយសម្រាប់ការពិចារណាចំពោះអ្នកដែលធ្វើកុសលទានប៉ុន្តែគេរក្សាបាននៅគេហៅថាមិនរំលឹកគុណមិនចង់ឲ្យមនុស្សឃើញគេធ្វើដើម្បីអល់ឡោះជាម្ចាស់ដោយស្ងប់នៅអារម្មណ៍របស់គេចឹងអល់ឡោះបានរំលឹកនៅក្នុងបន្ទូលរបស់ទ្រង់ថាវ៉ាម៉ាសលុលឡាហ្ស៊ីណយុនហ្វីកូនអំវ៉ាលហ៊ុមបតិរ៉ាអមរដាតិលឡាវ៉ាតាស្បីតមិនអំហ្វូស៊ីហ៊ីមកាម៉ាសលីជនតិបិរ៉បវ៉ាតិនអសាបហាវ៉ាបិលុនហ្វាអាតាស្បគូលាហាឌីអ្វៃនហ្វាអ៊ីលឡាំយូស៊ីបហាវ៉ាបិលុនហ្វាតលវ៉ាឡោះប៊ីម៉ាតាម៉ាលូណបស៊ីរមានន័យថាការប្រដូចអ្នកដែលបានបរិច្ចាគទ្រព្យសម្បត្តិរបស់ពួកគេក្នុងបំណងចង់បានការរីដការយល់ព្រមការអាណិតស្រឡាញ់ពីអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ហើយពួកគេមានលំនឹងនៅក្នុងចិត្តមានន័យថាគេជឿជាក់ច្បាស់ថាកុសលដែលគេធ្វើនេះឬក៏អ្វីដែលពួកគេបានធ្វើការបរិច្ចាគទៀតនេះគេនឹងទទួលបាននូវកុសលតបស្នងពីអល់ឡោះជាម្ចាស់មកវិញគេច្បាស់នៅក្នុងចិត្តអញ្ចឹងការប្រដូចអ្នកនោះប្រៀបបានដូចជាចំការមួយវានៅលើទីខ្ពស់មានន័យថាចំការមួយដែលលាតសន្ធឹងនៅលើខ្ពង់រាបតំបន់ភ្នំតំបន់ខ្ពង់រាបនេះតែអសាបហាវ៉ាប៊ីឡុនអញ្ចឹងទឹកភ្លៀងធម្មតាតំបន់ខ្ពង់រាបនេះគឺទឹកភ្លៀងរបបទឹកភ្លៀងនេះគឺវាច្រើនអញ្ចឹងវាស្រោចស្រពផលដំណាំឬក៏ចំការរបស់គាត់ដែលចំការមួយនេះហ្វាអាតាស្អ៊ូគូលាហាឌីអ្វៃហើយផលរបស់វាមានន័យថាផ្លែឈើផលដំណាំដែលស្ថិតនៅក្នុងចំការនេះគឺវាស្ទួនឡើងមានន័យថាវាកើន2ដងនៃផលដំណាំធម្មតាដោយសាររបបទឹកភ្លៀងវាគ្រប់គ្រាន់ដោយសារវានៅតំបន់ខ្ពស់ទទួលរបបទឹកភ្លៀងគ្រប់គ្រាន់ فإن لم يصبها وابلون ហើយប្រសិនបើវាមិនមានភ្លៀងច្រើនទេស្រោចស្រពដោយចំការនេះទេដែលនៅតំបន់ភូមិរៀមនេះណា فطل ក៏វាមានភ្លៀងតិចៗមានឬក៏ភ្លៀងមកគ្រប់គ្រាន់សម្រាប់ចំការនេះដែរវ៉ាឡាហ៊ូប៊ីម៉ាតាម៉ាលូណាបស៊ីរអល់ឡោះទ្រង់មហាដឹងនៅអ្វីដែលពួកអ្នកប្រព្រឹត្ត
នេះជាការប្រៀបធៀបរបស់អល់ឡោះហ៊ូស៊ុបានជាម្ចាស់ដើម្បីឲ្យអ៊ុម្មាត់មូហាម៉ាត់ចេះពិចារណាមានន័យថាបើសិនជាធ្វើការសន្តិកោះដោយស្មោះចំពោះអល់ឡោះជាម្ចាស់ហើយជៀសវាងនៅអ្វីដែលអល់ឡោះហាមឃាត់ប្រៀបបានដូចជាចំការមួយនៅលើខ្ពង់រាបមានន័យថាមិនមានអ្វីមួយដែលថានឹងមិនទទួលផលទេដោយសារអីរបបទឹកភ្លៀងក៏គ្រប់គ្រាន់មានតែច្រើនហើយនឹងគ្រប់គ្រាន់មានន័យថាមិនខ្វះហើយផលដំផលរបស់វាគឺទទួលបានដោយសារអីដោយសារការដែលរបបទឹកភ្លៀងនោះវាមិនខ្វះអញ្ចឹងមានន័យថាផ្លែដើមឈើផលដំណាំនោះគឺវាឲ្យផលទៅតាមជីវជាតិដែលវាទទួលបានពីទឹកភ្លៀងនឹងឯងចេះនេះជាការប្រៀបធៀបរបស់អល់ឡោះហ៊ូស៊ុបហានតាជាម្ចាស់ដើម្បីឲ្យអ្នកដែលបរិច្ចាគនឹងគឺគាត់ចេះពិចារណាចេះគិតចេះពិចារណាដើម្បីគិតឲ្យផុតអំពីប្រការដែលនាំឲ្យរំលាយនៅកុសលដែលអល់ឡោះនឹងតបស្នងឲ្យវិញតាមរយៈការបរិច្ចាករដ្ឋធានរបស់ខ្លួនចឹងជាសរុបសេចក្តីមកវិញឃើញថាអ្វីដែលអល់ឡោះហ៊ូស៊ុបានជាម្ចាស់បានប្រៀបធៀបនេះនឹងបានលើកឡើងអំពីចំណុចដែលនាំឲ្យរំលាយក៏សល់ផលបន់តាមរយៈការសន្តិកោះនេះគឺអល់ឡោះបាននិយាយទៅកាន់អ្នកដែលមានជំនឿយ៉ាអៃហឡាហ្ស៊ីណាអាមនុគឺអ្នកដែលមានជំនឿព្រោះអ្នកដែលមានជំនឿជាអ្នកដែលទទួលស្គាល់អល់ឡោះជាម្ចាស់ជាអ្នកដែលប្រតិបត្តិនៅបទបញ្ជាផ្សេងផ្សេងរបស់អល់ឡោះជាម្ចាស់ត្រង់នឹងហើយដែលអល់ឡោះស្រឡាញ់ចឹងដើម្បីឲ្យកសលនេះវាបានពេញលេញអល់ឡោះបានប្រាប់ថាកុំប្រព្រឹត្តទង្វើនេះឬក៏កុំឲ្យប៉ះពាល់ប្រការទាំងអស់នេះអញ្ចឹងចំណុចនេះហើយជាចំណុចដែលយើងត្រូវតែយកចិត្តទុកដាក់ចំពោះការបរិច្ចាគទានរបស់ខ្លួនគឺធ្វើដោយស្មោះចង់បានផលបុណ្យពីអល់ឡោះជាម្ចាស់កុំចង់ឲ្យមនុស្សឃើញកុំចង់ឲ្យមនុស្សសរសើរកុំចង់ដើម្បីប្រយោជន៍លោកីអានឹងមិនមែនហៅថាជាការធ្វើទានមួយធ្វើទានមួយដើម្បីទទួលកុសលពីអល់ឡោះស្អីជាម្ចាស់នោះទេដូច្នេះសូមឲ្យមានការប្រុងប្រយ័ត្នព្រោះជាការចំណាយថវិកាចំណាយអ្វីៗទាំងអស់នេះគឺដើម្បីទទួលបានការរៀនរត់ពីអល់ឡោះការយល់ព្រមពីអល់ឡោះនិងការតបស្នងមួយដ៏សមរម្យដ៏ល្អឥតខ្ចោះសម្រាប់ថ្ងៃបរលោកដែលយើងត្រូវការបំផុត Haza wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in Assalamu alaykum wa rahmatullahi ta'ala wa barakatuh